ជំរាបសួរអ្នកទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយខ្ញុំបានសោះជាថ្មីបាទសម្រាប់វីដេអូមួយនេះខ្ញុំមានកម្មវិធីមួយទៀតហើយដែលចង់បង្ហាញអ្នកនរគ្នាសម្រាប់កម្មវិធីមួយនេះគឺមានឈ្មោះថា GlobeSo កម្មវិធី GlobeSo នេះក៏ខ្ញុំធ្លាប់ដកលុយច្រើនបានច្រើនដែរជាមួយនឹងវាខ្ញុំសូមបើកកម្មវិធីនឹងតម្រងដើម្បីនឹងស្គាល់បាទដែលកម្មវិធីនេះគឺជាកម្មវិធីរបស់ខ្មែរយើងទេជាពិសេសហ្នឹងលុយហ្នឹងគឺយើងអាចទិញអីវ៉ាន់នៅក្នុងនឹងក៏បានឬក៏យើងអាចដកចេញក៏បានដែរសម្រាប់លុយទាំងអស់ហ្នឹងណាសម្រាប់លុយទាំងអស់ហ្នឹងដែលយើងអាចដកបានជាប្រចាំថ្ងៃដកបានក្នុងមួយខែគឺយើងអាចដកបានម្ដងគឺក្នុងមួយខែយើងអាចដកបានម្ដងលុយនេះបាទលុយដែលយើងអាចដកបានគឺចាប់ពី 100000 ឡើងគឺយើងអាចដកបានហើយពីកម្មវិធីមួយនេះសម្រាប់ការលេងជាមួយវាគឺអត់មានអីពិបាកទេអ្នកនរគ្នាគឺយើងគ្រាន់តែធ្វើការ invite friend ទៅនេះគឺយើងគ្រាន់តែណែនាំមិត្តភក្តិទៅគឺយើងនឹងទទួលបានលុយហើយបាទបើសិនជាគ្នាមានលុយនៅក្នុងហ្នឹងហើយអ្នកគ្នាចង់ទិញអីវ៉ាន់នៅក្នុងហ្នឹងក៏បានដែរគឺវាមានច្រើនមានរបស់របរប្រើប្រាស់ច្រើននៅក្នុងកម្មវិធីមួយនេះបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំអត់មានអីចង់បង្ហាញអ្នកគ្នាច្រើនទេបើសិនជាមានចម្ងល់បន្ថែមឬក៏អ្នកគ្នាចង់ដឹងពីកម្មវិធីនេះអំពីការចុះឈ្មោះហើយការណែនាំមិត្តភក្តិកាន់តែច្បាស់គឺអ្នកគ្នាអាចចូលមកកាន់ YouTube មកអ្នកគ្នាគ្រាន់តែចូលមកកាន់ YouTube មកហើយ search ឈ្មោះរបស់ខ្ញុំមួយមកបាទនេះអ្នកគ្នាគ្រាន់តែចូលមកកាន់ channel របស់ខ្ញុំមួយនេះមកដែលមានឈ្មោះថាពីនវ៉ានេះមកគឺ channel មួយនេះគឺបង្ហាញអ្នកគ្នាពីការរកលុយតាមប្រព័ន្ធអនឡាញជាពិសេសគឺកម្មវិធីរបស់យើងដែលយើងអាចរកលុយបានប្រព័ន្ធហ្នឹងណាអ្នកគ្នាអាចចូលមកដើម្បីនឹង subscribe នៅ channel របស់ខ្ញុំអ្នកមួយមកដើម្បីនឹងទទួលបានវីដេអូថ្មីៗអំពី channel របស់ខ្ញុំបាទហើយសម្រាប់វីដេអូ GlobeSo គឺខ្ញុំនឹងដាក់នៅក្នុង channel របស់ខ្ញុំបាទដែលវីដេអូ GlobeSo គឺវាមានហើយនៅក្នុង channel របស់ខ្ញុំគឺខ្ញុំបានបង្ហាញហើយអំពីការរកលុយជាមួយកម្មវិធី GlobeSo អូខេខ្ញុំសូមបង្ហាញនៅក្នុងវីដេអូមួយនេះដែលខ្ញុំបង្ហាញអ្នកគ្នាអំពីការរកលុយជាមួយនឹងកម្មវិធី GlobeSo បាទសូមចាំតិចខ្ញុំសូមរកវីដេអូមួយហ្នឹងសិនវីដេអូមួយហ្នឹងគឺដូចជាខ្ញុំធ្វើវាគឺយូរដល់ហើយអំពីការរកលុយជាមួយកម្មវិធី GlobeSo នេះអ្នកនរគ្នាគឺវីដេអូមួយនេះបាទដែលកម្មវិធី GlobeSo នៅពេលដែលចុះឈ្មោះដំបូងគឺយើងទទួលបាន$1 free ជាមួយនឹងកម្មវិធីមួយនេះហើយសម្រាប់$1ហ្នឹងគឺយើងអាចទិញអីវ៉ាន់នៅក្នុងនឹងក៏បានឬក៏ជីករមាក់ឬក៏ជីpass app នៅក្នុងនឹងបានទៀតបាទហើយសម្រាប់វីដេអូនេះគឺអត់មានអីច្រើនទេអ្នកនរគ្នាគឺខ្ញុំសូមបង្ហាញនេះតែប៉ុណ្ណឹង